ម៉ែអង្គុយក្រោយអាម៉ែបានឲ្យម៉ែទៅអង្គុយក្រោយហើយវាថាមិនអង្គុយក្រោយមិនបានមកអង្គុយមុខនឹងថែកឲ្យខ្ញុំអង្គុយអេអត់ដល់ម៉ែអង្គុយមុខនឹងហើយម៉ែគាត់អង្គុយមុខអង្គុយក្រោយខុសគ្នាមិនអត់ទេវាអត់សមអាវាថាអ្នកនៅជាមួយទេហើយម៉ែធ្លាប់ជិះមុខជាមួយគាត់ឯងរហូតហើយឲ្យម៉ែទៅអង្គុយក្រោយមកអាវាថាមកអង្គុយមុខម៉ែនិយាយចឹងរបៀបដូចបាញ់ចៃវណ្ណៈរើសអើងគ្នាគ្នានៅជាមួយយើងម៉ែតឲ្យគ្នាអង្គុយមុខទៅម៉ែអង្គុយក្រោយទៅកាវាតលីផងអីស្រួលអីបាត់ដល់ហើយចុះហេបាក់ទ្វារឲ្យម៉ែផងមើលអីអ្នកឃើញមិនទៅបាក់ទ្វារឲ្យអាវាតចុះម៉ែក៏មិនបើកដែរផងម៉ែអត់ចេះបើកឡានជិះជើងចូលរងឯងនឹងបាត់ទ្វារខ្ញុំម្ដងមិនដែរហ្មងអត់មិនដែរគេម៉ាំមើលអញហើយអូនឃើញគេស្រីអង្គុយម្នាក់ឯងបានរត់ញ៉ែហើយបងស្លាប់ស្លាប់ទេបងខ្ញុំសួរតែអូគាត់ទៅសួរមិនខ្មិចញ៉ាឆ្កែមើលម្ចាស់ផងឆ្កែដាក់គេម្ចាស់បងគេនិយាយប្រៀបធៀបនិយាយប៉ុណ្ណឹងធ្វើឲ្យអត់យល់ទៀតហើយមកពាក់ទៅជើងនឹងអីបងស្ពុតបងពាក់ហើយអេមិនចេះគេមើលមកអត់សមឡើយហេតែខ្វល់មិនផ្នែកគេវិញហ៎គាត់ទៅពាក់ទៅជើងសោះមកជួយចងឲ្យទៅវាមិនហើយលឿនអីមិនស្អីគេអាវាតាឡើយឡើងចេះពាក់ជើងខ្លួនឯងហ៎ម៉ែមិនឃើញគ្រីស្ទីស្ពុតខ្លីឲ្យគ្នាអោនពាក់បើជើងក៏មិនម៉ែគាត់តែយកជួយចងជើងគ្នាទៅប៉ុន្តែធ្វើអញ្ចឹងណាអាវិតាអ្នកនៅជាមួយយើងទេហើយគាត់ឯងទៅពាក់បើជើងឲ្យហ្នឹងគេមើលមកវាអត់សមហើយគេជាស្រីហើយយើងជាប្រុសនេះទៅពាក់បើជើងឲ្យគ្នានេះអូគាត់ស្រីប្រុសពាក់បើជើងអត់បានម៉ែធ្វើដូចបបាក់មិនគ្នាអ្នកនៅជាមួយយើងក៏ដោយគាត់ឲ្យតម្លៃលើកិត្តិយសគ្នាទៅវិធីពាក់បើជើងឲ្យគ្នាប៉ុណ្ណឹងមានស្អីតែខ្លាចគេនិយាយដើមមកខ្លាចគេនិយាយដើមម៉ែរស់នៅទាំងលើមាត់គេទៅមកចាក់សាសិនអំតាមមុនហ្នឹងអេម៉ែគេបាយគេចាប់អំចាក់ទៅទៅឡើងឡើងចាប់អំចាក់សម៉ែអង្គុយក្រោយអាម៉ែបានឲ្យម៉ែទៅអង្គុយក្រោយហើយវាថាមិនអង្គុយក្រោយមិនបានមកអង្គុយមុខហ្នឹងថែកឲ្យខ្ញុំអង្គុយអេអត់ដល់ម៉ែអង្គុយមុខហ្នឹងហើយម៉ែគាត់អង្គុយមុខអង្គុយក្រោយខុសគ្នាមិនអត់ទេវាអត់សមអាវាថាអ្នកនៅជាមួយទេហើយម៉ែធ្លាប់ជិះមុខជាមួយគាត់ឯងរហូតហើយឲ្យបានឲ្យម៉ែទៅអង្គុយក្រោយមកអាវាថាមកអង្គុយមុខម៉ែនិយាយចឹងរបៀបដូចបាញ់ចៃវណ្ណៈឬអាងគ្នាគ្នានៅជាមួយយើងម៉ែតើឲ្យគ្នាអង្គុយមុខទៅម៉ែអង្គុយក្រោយទៅកាវាតលីផងឲ្យស្រួលហីទេយូយូតាអញគិតមិនអីមិនអីនេះអញនៅឆ្ងល់ឯណាឡានេះម៉ែខ្លួនម៉ែគេអង្គុយមុខទៅម៉ែអញចាំអង្គុយក្រោយទៅអីមកចាស់នេះណាអង្គុយក្រោយក៏បានណាមកឡើងមកមកដល់ហើយចុះហេបាក់ទ្វារឲ្យម៉ែផងមើលអញដឹងឃើញមិនទៅបាក់ទ្វារឲ្យអាវិតាចុះម៉ែក៏មិនបើកឲ្យផងម៉ែអត់ចេះបើកឡានជិះជើងចូលរងឯងនឹងអូយទោះបីចេះបើកដែរក៏ត្រូវតែបើកឲ្យម៉ែផងចុះអាវិតាមិនចេះបើកបានអាវិតាគ្នាអត់ស្អីស្អីជីឡានខ្ញុំទេអញ្ចឹងខ្លះគ្នាដឹងកន្លែងកលឹះបើកឬអីគ្នាឡានពីខេតមកម៉ែអូវាមិនដែលទេកលឹះឡានដូចតែគ្នាសោះអូយឃើញមកចំណាយតែមួយអាវិតានឹងហេយូយូទៅកាន់តែយូយូទៅហែងចុះមកនេះនេះម៉ែដល់ហើយស្អាតអត់អូយណែកន្លែងហ្នឹងមកទៅនេះកន្លែងខ្វែងខ្វែងកន្លែងយូរ20មានតោងមានកន្ទ្រាន់ហ្នឹងតែនាំអញមកជិះតោងជិះកន្ទ្រាន់អញអត់ជិះណាអូយមែនទេនៅភ្នំពេញ Fantastic Park ហ្នឹងគឺមិនមែនសម្រាប់ក្មេងៗម៉ែម៉ែចាស់ចាស់ក៏មកបានដែរឃើញគេមកគេនាំកូននាំចៅគេទៅលេងអ៊ំអ៊ំមួយចាស់ចាស់គេមកបានតើគេមានកន្លែងលក់របស់ញ៉ាំគេមានកន្លែងឲ្យយើងអង្គុយលេងស្ដាប់ភ្លេងស្ដាប់អីចឹងណាម៉ែអូអញ្ចឹងហ៎មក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 បាត់ទ្វារខ្ញុំម្ដងមិនដែរហ៎មកដល់គេមកមួយអញហើយអូនឃើញគេស្រីអង្គុយម្នាក់ឯងបានរត់ញ៉ែហើយបងស្លាប់ស្លាប់ទេបងខ្ញុំសួរតែអូគាត់សួរមិនខ្មិចញ៉ាឆ្កែមើលម្ចាស់បងឆ្កែដាក់គេម្ចាស់បងគេនិយាយប្រៀបធៀបនិយាយប៉ុណ្ណឹងធ្វើឲ្យអត់យល់ទៀតមកម៉ែហើយម៉ែមើលអាវិតាមិនគួយគួយណាមកញ៉ែណាចុះគេញ៉ែញ៉ែតើធ្វើម៉េចចុះឯងគាត់គេញ៉ែហ្នឹងវិថៃនេះគេញ៉ែវិថៃមិនដាក់នៅជាមួយឲ្យមានសង្សារនិយាយឲ្យគេមានសង្សារអត់បានឯងក៏ធំកាំងសម្រាប់ម៉ែប្រពន្ធឯងអេមែនកាំងគ្នានៅក្មេងក៏រត់ណាញ៉ែញ៉ាអូសតាបាត់គេមានសិទ្ធគេត្រូវការមានសង្សារសោះអីដែរអេស្អីហើយហ្នឹងស្អីជាមួយគេគាត់សម្បើមដៃម៉េចឥឡូវសួរអាវិតាទៅអាវិតាម៉េចគេញ៉ែមែន
មានណាអ៊ំមិញបងប្រុសនឹងគាត់ខំសួរមកយូរហើយមកមួយណាគេហ្នឹងគឺគេគាត់សួរអញ្ចឹងអាហ្នឹងជាជំនាញដំបងញ៉ៃអញ្ចឹងឯងអូឆ្លប់ខុសខ្លួនឯងមែនកាន់ដៃឲ្យជាប់ក៏មិនឲ្យដល់ទៅណាញ៉ៃហើយអេគ្រូមិនមកនេះកន្លែងទីសបតអើយកសបត3យកអាជីវកម្មទាំងអស់មកអើយបងចាក់បានប្រមូលឧបករណ៍ដុល្លារហ្នឹងសម្រាប់ថ្ងៃសុខសាអាទិត្យចុះសល់តែ6ដុល្លារបងអូយ4ដុល្លារបានហើយ6ដុល្លារចុះបាន6ដុល្លារអញ្ចឹងតតថ្លៃគេមិនក្រុមហ៊ុនគេដាក់មកអញ្ចឹងមកឯងតតថ្លៃគ្នាបងថាការបានសបត3បងដុល្លារហ្នឹងបងមកតមើលផ្សារត្រីវិញម៉ែនេះ3សបត្មកអូនចាបងចាតែបងចាហេឲ្យលុយគេលុយសម្រាប់បងប្អូនដែលអត់បានមកគ្រាន់តែមើលវីដេអូនេះក៏ចង់មកដែរបាទសួនកំសាន្តភ្នំពេញ Fantastic Park គឺថាចាប់បើកចាប់ពីម៉ោង3រសៀលរហូតដល់ម៉ោង11យប់ចូលសួននេះគឺអត់គិតថ្លៃទេបងប្អូនគេបើកពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យនិយាយទៅគឺថារៀងរាល់ថ្ងៃគេអត់គិតថ្លៃទេហើយទីតាំងគឺថាងាយរកមែនទេបងប្អូនគឺនៅលើផ្លូវ OCIC ជិតគល់ស្ពានជ្រោយចង្វាចុះពីស្ពានជ្រោយចង្វាខាងឆ្វេងដៃនេះគឺក៏ត្រកយកធំមួយគឺនឹងហើយបងប្អូនទាំងគ្នាហើយសម្រាប់បច្ចុប្បន្ននេះគឺថាមានការបញ្ចុះតម្លៃពិសេសមែនទែនលើសបត់ជីកំសាន្តបានគ្រប់មុខពី10ដុល្លារមកនៅត្រឹមតែ6ដុល្លារតែប៉ុណ្ណោះបងប្អូនទាំងគ្នារៀងរាល់ចុងសប្តាហ៍ចាប់ពីថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យបាទសម្រាប់ភ្នំពេញ Fantastic Park គឺថាមានឧបករណ៍ជីកំសាន្តសบายៗមែនទែនហើយផ្សាយដេតៃបងប្អូនមើលក្នុងវីដេអូនេះគឺឃើញមានលក់របស់របរមហូបអាហារច្រើនមុខមែនទែនបងប្អូនទាំងគ្នាទៅអត់ខ្វះអីញ៉ាំទេហើយសុទ្ធតែឆ្ងាញ់ៗហើយនេះគឺជា Sky Cafe ណាបងប្អូនទាំងគ្នានៅ Sky Cafe នេះគឺគេរីកគាត់តុបតែងមកគឺស្អាតមែនទែនបងប្អូននិយាយទៅដូចយើងញ៉ាំកាហ្វេនៅក្នុងព្រៃអញ្ចឹងបាទហើយនៅខាងលើ Sky Cafe នេះគឺថាយើងអាចឈរអាចអង្គុយមើលទេសភាពអ៊ូស្អាតណាបងប្អូនទាំងគ្នាហើយយើងអាចឈរមើលឃើញកន្ត្រកវិលទៀតបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ជិះឧបករណ៍សบายៗលក្ខណៈថាហោះហើរលើវាហាដូចបងប្អូនទាំងគ្នាឃើញខ្ញុំហើយនៅវិតាជិះអញ្ចឹងណាបងប្អូនទាំងគ្នាអាចជើញមកភ្នំពេញ Fantastic Park បានបាទមានទាំងឧបករណ៍ដែលគេជិះលើទឹកបាទមានឧបករណ៍ដែលគេជិះហោះលើអាកាសអូនិយាយទៅគឺសบายៗមែនទែនហើយសម្រាប់ល្ងាចឡើងបាទអ្នកដែលចង់រកកន្លែងអង្គុយលក្ខណៈឈៀលបាទមានស្ដាប់គេ Live Band អីអញ្ចឹងណាហើយមកហូបឆ្ងាញ់ៗបងប្អូនទាំងគ្នាអាចជើញមកកន្លែងដែលខ្ញុំកំពុងតែអង្គុយញ៉ាំនេះបាទបងប្អូនណាគឺគេហៅថា Camping Bar បងប្អូនទាំងគ្នាគឺជា restaurant បាទ outdoor ដែលមានមហូបឆ្ងាញ់ៗហើយជាពិសេសនោះគេបញ្ចុះតម្លៃលើភេសជ្ជៈបៀរនឹងរហូតដល់ 30% ទៀតអ្វីដែលពិសេសថ្ងៃទិវាសិទ្ធិកុមារខាងមុខនេះក៏មានការចែកពេញប៉ោងគូកំនូលលើមុខនិងមានការបញ្ចុះតម្លៃផ្សេងៗទៀតជាច្រើនផងដែរណែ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 អេអេអាមកបងចូលឡានណាអញចូលណាអូស្មានអញចូលឡានហើយមកអឺចាំមុនចេញឡានហើយក៏មិនចេះមើលមនុស្សគ្រប់ឬក៏មិនគ្រប់ហ៎ណាដឹងមកសុំទោសអូយបានអង្គុយអែបគ្នាចង់ចេញចោលម៉ែ